នៅពេលដែលបុគ្គលម្នាក់គាត់នៅសាងកំហុសឆ្គងនោះហើយគាត់តៅបាត់អល់ឡោះសុលាមិនទទួលយកទេជាលក្ខខណ្ឌទី1គឺត្រូវបោះបង់ចោលទង្វើបាបកម្មនោះជាមុនសិនបើសិនបើគាត់មិនសោកស្ដាយចំពោះអ្វីដែលគាត់បានធ្វើរួចមានន័យថាគាត់អត់តៅបាត់ទេដោយសារគាត់គិតថាប្រការដែលគាត់ធ្វើរួចមិនខុសចឹងនៅក្នុងអាយ៉ាតនេះអល់ឡោះសុលាបានអំពាវនាវឲ្យអ្នកដែលមានអ៊ីម៉ានទាំងឡាយតៅបាត់ទៅចំពោះអល់ឡោះសុបហានូតាឡាហើយអល់ឡោះបានសន្យាជំរុះចោលបាបកម្មពីពួកគេហើយនឹងបញ្ចូលពួកគេទៅក្នុងឋានសួគ៌របស់អល់ឡោះសុបហានូតាឡាជាទីកន្លែងដែលអមតៈជាទីកន្លែងដែលល្អប្រសើរបំផុតចឹងមានន័យថាការតៅបាត់ជាសបាបជាមូលហេតុនាំឲ្យទទួលបានភាពល្អប្រសើរជោគជ័យទាំងនៅក្នុងទុនយ៉ាហើយនឹងនៅថ្ងៃអាខិរ៉ាត់ហើយការតៅបាត់នៅក្នុងអាយ៉ាតនេះអល់ឡោះបានរំលឹកអំពីតៅបាត់ណាស៊ូហាមានន័យថាតៅបាត់ដែលត្រឹមត្រូវពិតប្រាកដតៅបាត់ដែលគ្រប់លក្ខខណ្ឌតៅបាត់ដែលបោះបង់ចោលការវិលត្រឡប់ទៅរកបាបកម្មវិញអ៊ុលម៉ាតាហ្វស៊ីរមួយចំនួនបានបកស្រាយពាក្យតៅបាត់ណាស៊ូហានេះថាជាការតៅបាត់ដែលមានវិបរិសេរីឬអ្វីដែលបានធ្វើខុសរួចហើយតាំងចិត្តថាមិនត្រឡប់ទៅធ្វើប្រការនោះទៀតអ៊ុលម៉ាតាហ្វស៊ីរខ្លះក៏បានបញ្ជាក់ប្រាប់ថាក៏សូមអភ័យទោសពីអល់ឡោះដែលអណ្ដាតហើយមានវិបរិសេរីនៅក្នុងចិត្តហើយទប់ស្កាត់ពីទង្វើអាក្រក់ដោយដៃជើងហើយនិងអវយវៈរបស់គាត់ចឹងឃើញថាតៅវ៉ាត់អសូហាគឺជាតៅវ៉ាត់ដែលត្រឹមត្រូវពិតប្រាកដគ្រប់លក្ខខណ្ឌហើយលក្ខខណ្ឌនៃការតៅវ៉ាត់ដែលយើងបានដឹងគឺមាន3ទី1គឺអលិក្លាអានិហ្សឹមត្រូវបោះបង់ចោលបាបកម្មបោះបង់ចោលកំហុសឆ្គងជាមុននៅពេលដែលបុគ្គលម្នាក់គាត់នៅសាងកំហុសឆ្គងនោះហើយគាត់តៅវ៉ាត់អល់ឡោះសុលាមិនទទួលយកទេជាលក្ខខណ្ឌទី1គឺត្រូវបោះបង់ចោលទង្វើបាបកម្មនោះជាមុនសិនហើយទី2អនដាមអាឡាម៉ាហ្វាតក៏ត្រូវមានវប្បដិសេរីចំពោះអ្វីដែលគាត់បានធ្វើរួចបើសិនបើគាត់មិនសោកស្ដាយចំពោះអ្វីដែលគាត់បានធ្វើរួចមានន័យថាគាត់អត់តៅបាត់ទេដោយសារគាត់គិតថាប្រការដែលគាត់ធ្វើរួចមិនខុសគាត់មិនសោកស្ដាយមានន័យថាគាត់មិនមែនជាអ្នកដែលតៅបាត់ទេអញ្ចឹងបានដល់អ៊ីស្លាមគាត់ថាអ្នកដែលធ្វើប្រការបិដអាគឺគាត់មិនតៅបាត់ទេដោយសារអីគេជាធម្មតាអ្នកដែលតៅបាត់គឺជាអ្នកដែលដឹងថាទង្វើដែលខ្លួនធ្វើខុសទើបគាត់តៅបាត់ឈប់ធ្វើទង្វើនោះហើយសូមអភ័យទោសពីអល់ឡោះសុបហានតាឡាចំណែកអ្នកដែលធ្វើប្រការបិដអាគាត់យល់ថាប្រការដែលគាត់ធ្វើជាប្រការត្រឹមត្រូវជាប្រការល្អចឹងគាត់ជាធម្មតាគឺមិនទៅវត្តទេដោយសារគាត់យល់ថាអ្វីដែលគាត់ធ្វើគឺត្រឹមត្រូវចឹងករណីនេះបានអ៊ុលម៉ាអ៊ីស្លាមគាត់ថាអ្នកធ្វើបិដអាគឺគាត់មិនទៅវត្តដោយសារហេតុផលហ្នឹងជាទូទៅគាត់មិនដឹងថាអ្វីដែលគាត់កំពុងធ្វើគឺជាប្រការខុសឆ្គងទេជាមូលហេតុដែលមិនជំរុញឲ្យគាត់ទៅវត្តពីទង្វើដែលគាត់ធ្វើទេដោយសារគាត់កំពុងតែយល់ថាវាជាប្រការដែលត្រឹមត្រូវចឹងលក្ខខណ្ឌទី2គឺត្រូវមានវប្បដិសេរីចំពោះអ្វីដែលបានធ្វើរួចកំហុសឆ្គងដែលបានធ្វើរួចបាបកម្មដែលបានធ្វើរួចហើយទី3អល់អាហ្សាមអាឡាអាតមីលអូដាការតាំងចិត្តថាមិនត្រឡប់ទៅធ្វើទង្វើខុសឆ្គងនោះទៀតទេអញ្ចឹងនេះជាលក្ខខណ្ឌត្រឹមត្រូវនៅក្នុងការតៅបាត់ដែលត្រឹមត្រូវដល់អល់ឡោះសុបហានតាឡាទទួលយកហើយបើសិនបើបុគ្គលនោះគាត់មានប៉ះពាល់ដល់កម្មសិទ្ធិរបស់មក្លោកម្មសិទ្ធិរបស់មនុស្សកម្មសិទ្ធិរបស់អ្នកដទៃគឺតែមានលក្ខខណ្ឌមួយទៀតគឺពង្វិលអ្វីដែលជាកម្មសិទ្ធិរបស់គេទៅម្ចាស់របស់គេវិញជាអ្នកដែលប៉ះពាល់ដល់ទ្រព្យសម្បត្តិអ្នកដទៃគឺចាំបាច់ត្រូវតែពង្វិលទ្រព្យសម្បត្តិទៅឲ្យម្ចាស់គឺសិនទើបទៅបាត់របស់គាត់អល់ឡោះសុបហានទទួលយកប៉ុន្តែបើកំហុសឆ្គងនោះជាកំហុសឆ្គងរវាងគាត់ជាមួយអល់ឡោះសុបហានតាឡាលក្ខខណ្ឌទាំង3ខាងដើមគឺគ្រប់គ្រាន់ប៉ុន្តែបើមានប៉ះពាល់ដល់ហាក់របស់មក្លោគឺត្រូវថែមលក្ខខណ្ឌទី4មួយទៀតគឺការបង្វិលកម្មសិទ្ធិទៅឲ្យម្ចាស់គេវិញចឹងអល់ឡោះសុបហានអំពាវនាវឲ្យអ្នកទាំងឡាយដែលមានអ៊ីម៉ានគឺតៅបាត់ឲ្យត្រឹមត្រូវហើយអល់ឡោះសន្យាជំរុះចោលនៅបាបកម្មនឹងបញ្ចូលពួកគេទៅក្នុងឋានសួគ៌ជាច្រើនដែលមានទន្លេជាច្រើនហូរពីក្រោមវា។